ឯកឧត្តមសហការីចូលជួបសម្ដែងការគួរសមមុនបញ្ចប់អាណត្តិនៅកម្ពុជាក្រុមហ៊ុនហ៊ូជីផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង23ខេត្តក្រុងឆ្នាំអូកាសត្រូវបញ្ចប់បេសកកម្មការទូតនៅកម្ពុជាឯកឧត្តមសហការីចូលជួបសម្ដែងការគួរសមជាមួយឯកឧត្តមអភិសន្តិបណ្ឌិតសសុខាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនាយព្រឹទ្ធាធិការទី8ខែមេសាឆ្នាំ2021ឯកឧត្តមសហការីឯកឧត្តមសហការីរដ្ឋបាលបាតាហ៊ីបបានថ្លែងអំណរគុណឯកឧត្តមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីដែលអនុញ្ញាតឲ្យចូលជួបសម្ដែងការគួរសមជាលើកចុងក្រោយមុននឹងត្រូវបញ្ចប់អាណត្តិបេសកកម្មនៅកម្ពុជាឯកឧត្តមក៏បានថ្លែងអបអរសាទរឯកឧត្តមអភិសន្តិបណ្ឌិតដែលត្រូវបានរាជរដ្ឋាភិបាលតែងតាំងជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនឹងជឿជាក់ថាក្រសួងមហាផ្ទៃនឹងបន្តសម្រេចបាននូវសមិ
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់រដ្ឋាភិបាលកម្ពុជានិងក្រសួងមហាផ្ទៃដែលខិតខំសម្រេចបានសមិទ្ធផលល្អប្រសើរជាពិសេសការកាត់បន្ថយភាពក្រីក្រក៏ដូចជាកិច្ចខិតខំប្រឹងប្រែងក្នុងការប្រយុទ្ធប្រឆាំងបទល្មើសឆ្លងដែនផ្សេងៗរួមមានអំពើជួញដូរមនុស្សគ្រឿងញៀននិងអំពើឆបោក មុននឹងបញ្ចប់អាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងនៅការអបអរចំពោះលទ្ធផលជាផ្លែផ្កាក្នុងអាណត្តិបេសកកម្មរបស់អាយដាមអាយកៈរដ្ឋទូតនៅកម្ពុជានិងបានជូនពរអាយដាមទទួលបានជោគជ័យគ្រប់ភារកិច្ចការងារសម្រាប់ការវិលត្រឡប់ទៅបំពេញការងារនៅមាតុប្រទេសខាងមុខ ក្រុមហ៊ុនហ៊ូជីផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង 25 ខេត្តក្រុង